រាងកាយល្អស្រស់ថ្លាបានមកពីអ្វីដែលអ្នកពិសាទឹកសណ្តែកធម្មជាតិ Eragol ជម្រើសកាន់តែប្រសើរ Eragol ល្អសម្រាប់រាងកាយអ្នកកាហ្វេ Goros មានរសជាតិកាហ្វេក្រាស់ក្លិនឈ្ងុយជក់ចិត្តរសជាតិឆ្ងាញ់ផលិតផលពីប្រទេសសិង្ហបុរី Eland ប្រភពទឹករ៉ែធម្មជាតិដ៏អស្ចារ្យ pH 8.2 ល្អបំផុតសម្រាប់លោកអ្នកនំដំឡូង Mr. Potato រសជាតិនៃភាពរំភើបនិងស្រួយឆ្ងាញ់គ្រប់ចំណិតគឺជាវិញ្ញាសារមៀលកូនគោលបញ្ចូលោហើយអ្នកកំពុងតែប្រកួតនេះគឺកញ្ញារដ្ឋាដែលកំពុងតែរមៀលកូនគោលទៅតាមផ្លូវដែលគេបានធ្វើនេះមានឆ្វេងមានស្ដាំអូខាងក្រុមរបស់គាត់ហ្នឹងកំពុងតែស្រែកអបអរនៅពេលដែលក្របគោលចូលលោម្ដងម្ដងហីសូមបែរខ្ញុំនឹងក៏កាច់ចកេះតាមដែរមិនថាតែក្រុមអៅសឲ្យក្រុមអៅក្រហមក៏រំភើបញាប់ញ័រទៅតាមចង្វាក់កូនគោលបត់ចុះបត់ឡើងក៏ប៉ុន្តែគឺចង់ឲ្យធ្លាក់ច្រើនជាងសម្រាប់ក្រុមអៅក្រហមក៏តែក្រុមអៅសគឺចង់ឲ្យចូលលោលោកអ្នកជាទីគោរពនិងជាទីមេត្រីចាយើងក៏បានឃើញពីសមត្ថភាពក្រុមបសគាត់ជាអ្នកកាលនេះចូលដល់ទូនីតិនៃក្រុមបក្រហមសូមបញ្ជាក់ម្ដងទៀតរាល់ហ្គេមនីមួយនីមួយតែងតែមានលក្ខន្តិកៈរបស់យើងហាមខុសលក្ខន្តិកៈនៃការកាត់ពិន្ទុតើតាចូលមួយគ្រាប់ហើយបានយើងមានសិទ្ធិបន្តដាក់មួយគ្រាប់ទៀតណាហាមអត់តន់ចូលឲ្យបន្តទៀតអានឹងយើងនឹងកាត់ពិន្ទុទៅតាមនោះអូខេយល់សុំចេញកាន់តែកន្លែងជឿនប៉ពីគាត់ស៊ូស៊ូតានអូខេត្រៀមកុំធ្លាក់នោះអូនធ្លាក់ខាង5 4 5 2 1ចាប់ដល់Okay.
โอเคយើងមកមើលកញ្ញាកុងកាកំពុងតែប្រកួតលើវិញ្ញាសារមៀលកូនគោលបញ្ចូលឡូនេះដែរមួយមើលគាត់ខំបត់ឆ្វេងខំបត់ស្ដាំហើយក្រុមអៅសឯនោះវិញគឺកំពុងតែសែករំខានដូចអង្ការគាត់នឹងរំខានគេអញ្ចឹងក៏ធ្លាក់មួយទៅហើយកុងកាអើយមកព្យាយាមមកសាទៀតអូមើលគាត់ខំប្រឹងពេកចិញ្ចើមរបស់គាត់ឡើងត្រង់ស្មើគ្នាទៅហើយធ្លាក់ទៀតហើយកុងកាអាចឲ្យបងជួយបានទេអូនគឺបងជួយបានត្រឹមតែមើលហើយបានត្រឹមតែស្រែកលើកទឹកចិត្តតែប៉ុណ្ណោះក៏ប៉ុន្តែសម្រាប់ការអនុវត្តវិញផៃចិត្តអ្វីដៃបងមិនដល់អូនទេចាឥឡូវនេះយើងធ្វើការស្រុកពិន្ទុតែម្ដងចាក្រុមបសគឺជាអ្នកអនុវត្តមុនពិន្ទុស្រុកទាំងអស់គឺបានចំនួន8ពិន្ទុចារីឯក្រុមបក្រហមក៏ធ្វើបានចំនួន6ពិន្ទុតាមកប៉ុតក៏ធ្វើបានច្រើនប៉ុន្តែដោយសារគាត់លឿនពេកពេលលឿនពេកខ្វះលំនឹងនៃការຕົកមិនបានប្រាប់ថាឲ្យមួយមួយមិនបានលឿនម៉េចចង់ឈ្នះពេកបងចង់ឈ្នះពេកចង់បានលុយចង់បានលុយចង់ឈ្នះពេកបែកឈ្នះលុយដល់ហ្នឹងអូខេសម្រាប់នៅក្នុងហ្គេមមួយនេះអ្នកទាំងពីរមិនមានការកាត់ពិន្ទុទេត្រូវលក្ខន្តិកៈទាំងអស់ដូច្នេះអបអសាទរសម្រាប់ហ្គេមទី1 500,000 រៀលសូមប្រគល់ជូនដល់ក្រុមបសចាបងក៏អត់ឲ្យក្រុមប៉ក្រហមខកចិត្តដែរព្រោះថាគេបាន500,000រៀលបងត្រូវតែប្រគល់រង្វាន់ជូនខាងក្រុមប៉ក្រហមទីគ្នាកុំឲ្យខកចិត្តបើកឆាកដំបូង0រៀលចាសូមអរគុណបានសុកអូមកឲ្យថាអត់50,000ណាយើងនេះហើយណាចូលចាខ្ញុំងាយមាត់ខ្ញុំងាយមាត់ឥឡូវសាក់សៃចាឥឡូវបងចង់ប្រាំចេះហ្គេមទី2មានតួលេខបូកចាបូកបន្ថែម500,000ហើយនឹងបូកបន្ថែម0រៀលយកមួយណាយកបូកបន្ថែម500,000អូខេចឹងហាមយកអា0រៀលចាខាងនោះដឹងរើសខាងចាវាក់ក្រោយទៅយក500,000ដើម្បីបានពិន្ទុជឿជាក់ចាបងអូខេចាឥឡូវនេះយើងឃើញពីសមត្ថភាពនៃក្រុមបសពិន្ទុនាំមុខគឺបានតែលើក្រុមបសនៅក្នុងវិញ្ញាសាទី2ថាតើក្រុមបសនៅរក្សាដំណែងដដែលឬមួយក៏ក្រុមបក្រហមអញ្ញាសម្រាប់មួយ person យើងជួបគ្នានៅក្នុងវគ្គក្រោយបន្តទៀត